អានេះបូមកាត់ទឹកច្រើនហើយបងប្អូនហ្នឹងអាយុទៅលឿនមែនបូមលឿនមែនអានេះគេជួចចូលម៉ូតូឲ្យខូចហើយម៉ូតូមកមកអានេះឆៃឆៃបូមទឹកហើយឈ្មោះឡង់ឡង់គេមកជួយអូនបូមទឹកដែរបូមទឹកលឿនមែនជិះឡើងទូមកអើមកទឹកដាក់ដល់ទៅបូមទៅព្រៃអញ្ចឹងមកទៅជីកខោស្លោហើយអីជីកនេះមកពីនេះអូយទូឡើងខុយសែងយូអូមើលគេធ្វើអីហ្នឹងខ្ញុំសៃធប់តែតែចាំងលឺយត់កាទេសបាមកវាអង្កើលើយ៉ាប់នេះនេះទៅមុខជាកាត់
ta nâng lớn bạn lơ chơi nghe tám mấy một khoang bé lắm đâu mới chừng hai ấy hai là đó ấy.